នៅទីបំផុតលទ្ធផលនៃការស៊ើបអង្កេតបាទរបស់លោកអង្គាស្រីចន្ទថនបានចេញជាផ្លូវការហើយតាក់ទងជាមួយនឹងរឿងរ៉ាវរបស់អាញាកណ្ដាលកាត់សេចក្តីនៅក្នុងការប្រកួតរវាងបាទឈឿងល្វីជាមួយនឹងសាមីបានចមែកបងប្អូនអញ្ចឹងយើងដឹងហើយថាកាលពីប៉ុន្មានថ្ងៃមុននេះគឺមានរឿងផ្ទុះខ្លាំងមែនទែនតាក់ទងជាមួយនឹងការកាត់សេចក្តីមិនប្រក្រតីរបស់លោកជីរិតបាទនៅក្នុងការប្រកួតរវាងឈឿងល្វីជាមួយនឹងសាមីបានចមែកបន្ទាប់ពីបាទចប់ការប្រកួតនោះទាំងស្រុងធ្វើឲ្យបាមតិជាច្រើនបារិគុណទៅលើបាការកាត់សក្តិរបស់លោកអញ្ញាកណ្ដាលមិនត្រឹមតែប៉ុណ្ណោះទេសំបីតែលោកបាអង្គញាស្រីចន្ទថនដែលជាអនុប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជារបស់យើងគឺលោកមិនពេញចិត្តនោះឡើយហើយលោកបានបាលើកឡើងថានឹងបើកការស៊ើបអង្កេតចំពោះរឿងមួយនេះឲ្យបានល្អិតល្អន់ជាទីបំផុតបាទដើម្បីរកបាទអយុធធរឲ្យកីឡាករឈើងល្វីហើយកាលពីម្សិលមិញនេះគឺពិតជាចេញផ្លែផ្កាពិតប្រាកដមែនឥឡូវខ្ញុំទៅអានសំណេរទាំងស្រុងរបស់លោកអញ្ញាស្រីចន្ទថនដែលលោកបានបង្ហោះកាលពីម្សិលមិញនេះសូមគោរពជម្រាបសួរបងប្អូនជាទីគោរពក្រោយកិច្ចប្រជុំរយៈពេលជាង4ម៉ោងជាមួយនឹងសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងបុគ្គលពាក់ព័ន្ធនេះគឺជាលទ្ធផលដែលទទួលបានបងប្អូនខ្ញុំសង្ឃឹមថាអ្វីដែលខ្ញុំបានធ្វើនឹងអាចចាប់ផ្ដើមកែប្រែមុខមាត់ខ្លះៗតាក់ទងជាមួយនឹងកីឡាគុនខ្មែររបស់យើងនេះគឺជាចំណុចចាប់ផ្ដើមដ៏ល្អបំផុតបើមិនមានបញ្ហាក៏មិនមានដំណោះស្រាយដែរបើទោះបីជាយ៉ាងណាក៏ដោយខ្ញុំជឿជាក់យ៉ាងមុតមាំថាគុនខ្មែរនឹងផ្លាស់ប្ដូរមុខមាត់ក្នុងពេលដ៏ឆាប់ខាងមុខនេះវត្តមានរបស់បងប្អូនបានកំពុងតែរុញច្រានគុនខ្មែរឲ្យរីកចម្រើនយ៉ាងខ្លាំងក្នុងរយៈពេលប៉ុន្មានចុងក្រោយនេះបងប្អូនគុនខ្មែរគឺជាដួងព្រលឹងរបស់យើងទាំងអស់គ្នាក្នុងនាមយើងជាគុនខ្មែរចំនួនក្រោយយើងមានភារកិច្ចក្នុងការថែរក្សាការពារអភិរក្សនិងលើកស្ទួយគុនខ្មែរយើងដល់កម្រិតពិភពលោកទោះបីជានៅក្នុងកលៈទេសៈណាក៏ដោយខ្ញុំនឹងខិតខំតស៊ូបន្តទៀតដើម្បីឲ្យពិភពលោកស្គាល់គុណខ្មែររបស់យើងហើយវត្តមានរបស់បងប្អូនទាំងអស់គ្នាបានធ្វើឲ្យខ្ញុំមានកម្លាំងចិត្តយ៉ាងខ្លាំងក្លាពោលគឺមិនមានពេលណាដែលខ្ញុំធ្វើការគុណខ្មែរឲ្យអស់កម្លាំងឡើយបងប្អូនគឺជាកម្លាំងចិត្តរបស់ខ្ញុំខណៈពេលដែលគុណខ្មែរគឺជាមរតកដ៏អស្ចារ្យសម្រាប់ខ្ញុំដោយក្តីគោរពនិងស្រឡាញ់បំផុតពីខ្ញុំស្រីចន្ទថនបងប្អូននេះគឺជាបាទសំណេរទាំងស្រុងរបស់លោកអង្គាស្រីចន្ទថនតាក់ទងជាមួយនឹងការស៊ើបអង្កេតការប្រកួតប្រដាល់គុនខ្មែរនៅទឹកដីសៀមរាបរវាងកីឡាករឈើងល្វីជាមួយនឹងបាទកីឡាករសាមីបានចមែកដែលអាញាកណ្ដាលកាត់សេចក្តីក្នុងការប្រកួតនោះគឺលោកជីរិតសម្រាប់លោកអង្គាស្រីចន្ទថនលោកមិនមែនផុសតែជាសំណេរនោះទេបាទលោកថែមទាំងបង្ហោះជារូបភាពក៏ដូចជាសេចក្តីប្រកាសមួយសន្លឹកទៀតផងនៅក្នុងក្តីសេចក្តីប្រកាសនោះគឺមាន4ចំណុចសំខាន់សំខាន់បាទដែលបានបន្ទាប់ពីដោះស្រាយរួចណាអញ្ចឹងខ្ញុំនឹងទៅអានខ្លឹមសារអត្ថបទនោះទាំងអស់ជូនបងប្អូនដែលបានស្ដាប់ទាំងអស់គ្នាសេចក្តីប្រកាសព័ត៌មានយោងតាមប្រសាសន៍ដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានរៀបចំកិច្ចប្រជុំពិសេសមួយក្រោមការដឹកនាំរបស់អាយដាមអដាមសនីឯកតែមឺនប្រធានសហព័ន្ធកីឡាគុនខ្មែរនិងលោកអញ្ញាស្រីចន្ទថនដែលជាអនុប្រធានកិត្តិយសសហព័ន្ធកីឡាប្រដាល់គុនខ្មែរស្ដីពីសកម្មភាពនៃការប្រកួតប្រដាល់គុនខ្មែរនៅថ្ងៃទី15ខែមេសាឆ្នាំ2023នៅខេត្តសៀមរាបលទ្ធផលសហព័ន្ធកីឡាប្រដាល់គុនខ្មែរពិនិត្យនិងពង្រឹងវិញនៅទី1បទបញ្ជាការប្រកួតឲ្យកាន់តែមានប្រសិទ្ធភាពទី2ប្រកាសឲ្យមានច្បាស់លាស់នៅលក្ខខណ្ឌនៃការប្រកួតចំនួនទឹកដល់កីឡាករកីឡាការិនីនិងមហាជនឲ្យបានជ្រាបទាំងអស់គ្នាធ្វើការពង្រឹងសមត្ថភាពរបស់អាជ្ញាកណ្ដាលចៅក្រមដឹកនាំក្នុងការប្រកួតបន្ថែមទៀតគ្រប់គ្រងថែទាំកីឡាករជំរើសជាតិឲ្យបានល្អសម្រាប់ត្រៀមលក្ខណៈចូលរួមព្រឹត្តិការណ៍ SEA Games ឆ្នាំ2023នេះពេលខាងមុខអាស្រ័យដោយបានគោរពជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានបាទនេះគឺជាអត្ថបទទាំងស្រុងនៃការបាសើបអង្កេតក៏ដូចជាដោះស្រាយការពីម្សិលមិញបាទបងប្អូនយល់យ៉ាងណាដែរចំពោះ4ចំណុចដែលខ្ញុំបានអានមិញនេះអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនមកសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទ admin កូនបាឡាស៊ីបាទជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតកុំភ្លេចជួយចុច follow បាទ page admin កូនបាឡាស៊ីម្នាក់មួយផងបងប្អូនអរគុណច្រើន